ណាគេហ្នឹងដូចធ្លាប់ស្គាល់អូប៊ឿនទៅតាននេះអេប៊ឿនទៅណាហ្នឹងហេឡូប៊ឿនឯងនៅចាំខ្ញុំតើហើយខ្ញុំថាមិនចាំឯងបត់មែនអូខ្ញុំឈ្មោះឆៃតើបត់វាទៅរៀនអាមេរិកហើយហើយលឺថាលើល្បីហ្នឹងសង្ស័យតែភ្លេចមិត្តភក្តិអស់ទេអូយមិននេះខ្ញុំនេះមិននិយាយភ្លេចទេចាតំបីនេះមិនសើមិញទេឥឡូវនឹកដល់ហើយអញ្ចឹងទៅលេងតែយើងហី ហ្នឹងហ៎ថាម៉េចអត់ស្គាល់តែយើងមែនអូយដឹងស្អីរបស់បានតិចតួទៅប្រឹកឯងឯណាចាំអីបួនឯងចង់ទៅណាទៅខ្ញុំទៅណាជិះជាមួយហ៎ទៅចំនឹងនេះនឹងចាំទៀតណាខ្លែងភ្លេចអុយតើហើយចាំមើលយើងទៅដល់ណាសារិកាកៅអើយស៊ីអីកុងកុងអឺ ថ្ងៃក្រោយឲ្យរៀងហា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 អូយឡានឈួរអ្នកនរអគ្នាកុំភ្លេចជួយ subscribe ហើយនឹង like channel ខ្ញុំម្នាក់មួយផងអរគុណ